លោកអគ្គនាយកភុំសវណ្ណរតនិងអគ្គនាយិកាភុំសវណ្ណបតីបើកសម្ពោធជាផ្លូវការដែលមានវីរៈសិល្បករសិល្បការនីចូលរួមជាអធិបតីកាត់ខ្សែបូទទួលលាភជ័យប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិថ្ងៃច័ន្ទទី15ខែកក្កដាឆ្នាំ2024មានពិធីសម្ពោធកម្មវិធីមរតកសិល្បៈក្រោមអធិបតីភាពលោកសុសម៉ាចនិងតារាសិល្បករជើងចាស់ជាច្រើនដែលមានកេរ្តិ៍ឈ្មោះបោះសម្លេងនៅក្នុងព្រះរាជាណាចក្រកម្ពុជាយើងហើយជាថ្ងៃជោគថ្ងៃជ័យស្រីសួស្តីក្នុងពិធីសម្ពោធកម្មវិធីមរតកសិល្បៈដែលទទួលការឧបត្ថម្ភផ្ដាច់មុខដោយកៅអៀយិនសិនយ៉ាធាលោកអគ្គនាយកភូមិសវណ្ណរតនិងអគ្គនាយិកាភុំសវណ្ណវតីបានលើកឡើងថាការបើកសម្ពោធនេះដែរគឺមិនគិតពីនិន្នាការណាមួយឡើយគឺយើងផ្ដោតតែការលើកស្ទួយនិងអភិរក្សសិល្បករជើងចាស់ចាស់ដែលកំពុងមានការព្រួយបារម្ភទៅលើវិស័យសិល្បៈមួយចំនួនដែលស្រូបយកអរិយធម៌បរទេសធ្វើឲ្យសិល្បករមួយចំនួនលោកគ្មានឱកាសគ្រប់គ្រាន់ដើម្បីប្រយោជន៍សង្គមទាំងមូលក្នុងពិធីបើកសម្ពោធនេះដែរលោកសុសម៉ាចក៏បានលើកឡើងថាខ្ញុំពិតជាមានមោទនភាពណាស់សម្រាប់កម្មវិធីបើកសម្ពោធនេះដែលជាការចូលរួមចំណែកមួយដ៏ធំធេងបំផុតព្រោះថាបច្ចុប្បន្ននេះវីរៈសិល្បករជើងចាស់មួយចំនួនកំពុងតែត្រូវការចាំបាច់នៅជំនួយទាំងការងារផងដែរហើយក៏សូមអរគុណអ្នកឧបត្ថម្ភផ្ដាច់មុខដោយកៅអៀយិនសិនយ៉ាធាហើយក៏សូមបងប្អូនមួយចំនួនទៀតអាចមានការគាំទ្ររាល់ទង្វើរបស់លោកអគ្គនាយកភុំសវណ្ណរតដែលមានគំនិតប្រួយប្រដាមនេះជាមួយគ្នានេះដែរលោកអឹងជីវ៉ាបានប្រាប់ធីនអឹមថាខ្ញុំពិតជាមានអារម្មណ៍រំភើបដែលបានទទួលចុះកិច្ចសន្យាជាទូតសុឆន្ទៈរបស់ B Media នៅក្នុងការបើកសម្ពោធកម្មវិធីមរតកសិល្បៈជាកម្មវិធីមួយដែលមិនធ្លាប់មានសម្រាប់ការអភិរក្សសិល្បករជើងចាស់ដែលកប់ទុកក្នុងរបស់វាំងននខ្មៅនិងចូលរួមចំណែកជាមួយរដ្ឋាភិបាលទោះក្នុងតម្លៃណាក៏ដោយកម្មវិធីដែលយើងធ្វើនេះខ្ញុំធ្វើបំណងដូចប្អូនបានជំនាញមកខ្លះហើយក៏ប៉ុន្តែខ្ញុំសូមបញ្ជាក់បន្តទៀតថាយើងធ្វើនេះដើម្បីឲ្យដឹងពីស្ថានភាពនៃអ្នកសិល្បៈថាអ្នកសិល្បៈខ្លះគាត់ព្រមហើយគាត់នឹងសម្ដែងបានប៉ុន្តែវាអត់មានអ្នកណាគេទៅកោះកកាយគាត់ពេលខ្ញុំដើរទៅជួបព្រោះខ្ញុំបើនិយាយចំខ្ញុំជាអតីតនៃក្រុមប្រឹក្សាពិភាក្សាសមាគមសិល្បករខ្មែរមួយចំនួនណាស់ហើយអញ្ចឹងខ្ញុំធ្វើការជាមួយនឹងសិល្បករវាយូរឆ្នាំមកគិតជាឆ្នាំទៅ10ឆ្នាំជាងហើយជិត20ឆ្នាំហើយអញ្ចឹងយើងដឹងថាស្ថានភាពអ្នកសិល្បៈពិតប្រាកដយ៉ាងម៉េចអ្នកសិល្បករដែលគាត់ខ្វះខាតយ៉ាងម៉េចអ្នកដែលមានជីវភាពខ្វះទូទាយ៉ាងម៉េចអញ្ចឹងដោយយើងងារមើលសិល្បៈខ្លះគាត់អត់ទាន់ថាគាត់មិនទាន់ចង់ឈប់សម្ដែងទេប៉ុន្តែទីផ្សារអត់តែការគាត់ដោយសារតែមានក្មេងថ្មីថ្មីគាត់មានវាថាថាក្មេងថ្មីថ្មីគេមានវាយូរច្រើនសពថ្ងៃគឺតែការវាយូរវាយូរអញ្ចឹងហើយដូច្នោះហើយគាត់ពេលតែសិល្បៈគេហៅពេលក្រុមហ៊ុនមួយគេហៅគាត់ទៅថតគាត់យកថាតម្លៃឧទាហរណ៍ថា100ដុល្លារចាស់អញ្ចឹងក្រុមហ៊ុនអត់ហ៊ានយកហើយអញ្ចឹងយកក្មេងដែលមានវាយូរច្រើនតម្លៃវាតិចតិចគេយកគាត់យូរយូរទៅសិល្បៈយើងកាន់តែបាក់ទៅបាក់ទៅទាំងដែលគាត់មិនទាន់អស់ចិត្តពីសិល្បៈយូរយូរទៅគាត់ទៅជាអត់មានចំណូលសិល្បៈគាត់ទៅជាមានជំងឺអ្នកខ្លះ depression មានបញ្ហាផ្លូវចិត្តរហូតបាក់ទឹកចិត្តឈឺជាជំងឺអញ្ចឹងទៅតែបងប្អូនឆ្ងល់នៅថាចង់មិនក៏សិល្បៈក៏ធ្លាក់ខ្លួនឈឺហើយក៏មិនក៏យើងទាំងអស់គ្នានឹងមិនក៏មិនប្រងជួយគាត់មូលហេតុអីកាលមុនគាត់មានសម្ដែងដែរឥឡូវធ្លាក់ខ្លួនឈឺអ្នកខ្លះគាត់បាក់ទឹកចិត្តរហូតធ្លាក់ខ្លួនឈឺអាហ្នឹងតែខ្ញុំដឹងមែនទេអ្នកខ្លះគាត់ចង់មកសម្ដែងនោះប៉ុន្តែមិនដឹងមានក្រុមហ៊ុនណាទៅសម្ដែងបាទជាចុងក្រោយនៃកម្មវិធីនេះលោកអគ្គនាយកភុំសវណ្ណរតក៏បានថ្លែងនៅអំណរគុណយ៉ាងជ្រាលជ្រៅបំផុតចំពោះវត្តមានសិល្បករសិល្បការនីជើងចាស់និងអ្នកសារព័ត៌មានទាំងអស់ដែលបានចំណាយនៅពេលវេលាដ៏មានតម្លៃនេះមកចូលរួមធ្វើឲ្យកម្មវិធីនេះទទួលបានភាពជោគជ័យនិងរងចាំសម្រាប់បងប្អូនអាជីវករឬម្ចាស់អាជីវកម្មម្ចាស់ក្រុមហ៊ុននានាលោកអង្ញាលោកស្រីណាដែលមានបំណងចង់ចូលរួមឧបត្ថម្ភក្នុងកម្មវិធីមរតកសិល្បៈរលម៉ោងរដ្ឋបាលពីយើងជួនអំណោយគាត់ជាមួយនឹងផលិត
ផលខ្លះខ្លះហើយដោយសារតែបច្ចុប្បន្ននេះគឺយើងមានក្រុមថតតខ្លួនរបស់យើងដែរអញ្ចឹងគឺសម្រាប់ផលបកកចាស់ចាស់ណាដែលគាត់នៅថតបានវានៅពេលបន្ទាប់ពីយើងស្ពីហើយក៏យើងតាក់ទងដល់អាចនឹងគាត់ជើញគាត់មកសម្ដែងនៅក្នុងក្រុមសម្ដែងរបស់យើងដែរហើយក៏ខ្ញុំបាទក៏សូមសំណូមពរដល់បងប្អូនក៏ដូចជាខាងសិល្បៈក៏ផ្សេងផ្សេងទៀតជាពិសេសខាងអ្នកបង្កើតមាតិកាថ្មីថ្មីនៅលើបណ្ដាញសង្គមដែលឥឡូវនេះគឺគាត់ទទួលបាន sponsor ច្រើនគឺសូមមេត្តាអញ្ជើញសិល្បករចាស់ចាស់ទៅថតឲ្យបានច្រើនព្រោះនេះគឺជាដូចជាការរួមចំណែកមួយដើម្បីជួយពួកគាត់អញ្ចឹងគាត់បានទទួលអំណោយមួយផ្នែកគាត់ទទួលបានការងារមួយផ្នែកទៀតអញ្ចឹងវាសម្រាប់បន្តជីវភាពរបស់គាត់បានច្រើន